ថ្ងៃនេះយើងបានបន្តទៅនៅក្នុងបជាដកនៅក្នុងអត្ថកថាអេកនិបាតនៅក្នុងទូរេនិទាននៅក្នុងអបណ្ណកវៈកន្លងទៅយើងបានស្ដាប់ដឹងរឿងព្រះសម្មាសម្ពុទ្ធព្រះរេវតក្តីព្រះសោភិតក្តីកន្លងទៅក្នុងអសង្ខ័យកັບកន្លងទៅនឹងបានខាងក្រោយមកព្រះសាស្តាសាសនារបស់ព្រះសម្មាសម្ពុទ្ធកន្លងទៅអស់ទៅប្រមាណជាមួយអសង្ខ័យមួយអសង្ខ័យកន្លងទៅក្នុងកាប់មួយនោះមានពពុទ្ធ3ព្រះអង្គមានព្រះសម្ពុទ្ធនឹង3ព្រះអង្គត្រង់កើតឡើងគឺព្រះសម្ពុទ្ធពនាមអណោមតស័យ1ព្រះសម្ពុទ្ធពនាមបតុមៈ1ព្រះសម្ពុទ្ធពនាមនិរតៈ1ព្រះអង្គនឹងគឺ3ព្រះអង្គនៅក្នុងកាប់មួយនឹងណែហើយនិយាយអំពីព្រះសម្ពុទ្ធពនាមអណោមតស័យព្រះអង្គមានសាវកសន្និបាតនឹង3លើកលើកទី1នឹងភិក្ខុ800,000អង្គណា800,000ណា800,000អង្គណាហើយលើកទី2មានភិក្ខុណាប្រមាណជា700,000អង្គហើយលើកទី3មានភិក្ខុ600,000អង្គណាច្រើនណាស់ញាតិញោមណាយើងម៉ៃព្រះសម្ពុទ្ធនៃយើង1250អង្គណាក្នុងកាលនោះព្រះពោធិសត្វនៃយើងបានកើតជាសេនាបតីយៈយេសនាបតីយៈមានរិទ្ធច្រើនមានអានុភាពច្រើនជាអធិបតីនៃយៈប្រមាណជា100,000កោដ្ឋមានបរិវារនឹង100,000កោដ្ឋហើយបានឮដំណឹងថាព្រះសម្ពុទ្ធពនាមអណោមតស័យព្រះអង្គត្រាស់ដឹងឡើងក្នុងលោកអញ្ចឹងក៏ធ្វើដំណើរមកថ្វាយបង្គំព្រះអង្គហើយក៏បានញ៉ាំងនៅមហាទានឲ្យប្រព្រឹត្តទៅថ្វាយនៅមហាទានចំពោះព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃមានប្រពុតជាប្រធាននឹងក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធអណោមតស័យនឹងព្រះអង្គបានកើតជាអណោជាសេនាបតីយៈបានបំពេញនៅមហាទានជាមួយនឹងភិក្ខុសង្ឃរាប់សែនអង្គនឹងហើយព្រះសាស្តាព្រះសម្មាសម្ពុទ្ធពនាមអណោមតស័យក៏ត្រង់ព្យាករនៅសេនាបតីយៈនោះថានឹងបានត្រាស់ជាប្រពុតក្នុងអនាគតណារៀបរាប់អំពីសម័យកាលនៃព្រះសម្ពុទ្ធអណោមតស័យនគរដែលពមានប្រភាកអណោមតស័យក្នុងសម័យកាលនោះឈ្មោះថាចន្ទវតីព្រ
ះរាជាដែលជាព្រះរាជបិតាហ្នឹងឈ្មោះយសវីយសវីយសវាណាពនាមបិតាណាហើយព្រះមាតាហ្នឹងពនាមយសោធរាសោធរាអក្សាវៈពនាមនិសភៈមួយពនាមអណោមៈមួយនឹងសម័យព្រះសម្ពុទ្ធអណោមន្ទះសីណាហើយឧបដ្ឋារបស់ព្រះអង្គព្រះអណោមន្ទះសីនឹងពនាមវរណៈណាអក្សាវិការពនាមសុន្ទរាមួយពនាមសុមនីមួយណាហើយដើមពោធិព្រឹក្សកន្លែងដែលព្រះអង្គត្រាស់ដឹងនឹងគេហៅថាដើមអាជិណព្រឹក្សណាអាជិណព្រឹក្សដើមក្រងដើមក្រងព្រះអង្គត្រាស់ដឹងនៅក្រោមដើមក្រងហើយព្រះអង្គមានកម្ពស់58ហត្ថណែកម្ពស់បច្ចុប្បន្នណែបច្ចុប្បន្នរបស់ព្រះអង្គហ្នឹងមួយសែនឆ្នាំណែ100,000ឆ្នាំញាតិโยมច្រើន100,000ណែហើយបានខាងក្រោយមកណែខាងក្រោយមានវិភាកមកក៏ព្រះសម្ពុទ្ធព្រះសាស្តាពនាមបតុមៈណាបតុមៈណាក៏ត្រាស់ដឹងឡើងបន្ទាប់ណាអំពីសាសនានៃព្រះសម្ពុទ្ធអណោមន្ទះសីទៅកន្លងទៅបណ្ណាបណ្ណាក៏ក្នុងកັບនឹងព្រះសម្ពុទ្ធបតុមៈនឹងក៏ត្រាស់ដឹងឡើងក្នុងលោកព្រះអង្គមានសាវកសន្និបាតនឹង3លើកដែរលើកទី1នឹងមានភិក្ខុមួយសែនកោដ្ឋចែនលើកទី2នឹងមានភិក្ខុ3សែនលើកទី3មានភិក្ខុប្រមាណជា2សែននៅក្នុងដងព្រៃមហាវ័នអត់មានស្រុកទេក្នុងនឹងក្នុងព្រៃនឹងភិក្ខុ2សែនអង្គកាលនោះព្រះបរមសាស្តាព្រះអង្គទ្រង់ប្រថាប់នៅក្នុងដងព្រៃនោះព្រះពោធិសត្វនៃយើងនឹងបានយោនយកកំណើតកើតជារាជសីក្នុងសម័យកាលនៃព្រះសម្ពុទ្ធបតុមៈហ្នឹងព្រះអង្គព្រះបរមពោធិសត្វនៃយើងនឹងបានកើតជារាជសីណែកើតជារាជសីបានឃើញព្រះសាស្តាព្រះអង្គចូលនិរោធសមាបត្តិនៅក្នុងព្រៃមហាវ័នហ្នឹងក៏មានចិត្តជ្រះថ្លាថ្វាយបង្គំធ្វើបត្យសិនញ៉ាំងបៃតិនឹងកើតឡើងក្នុងខ្លួនមាននៅសេចក្តីសោមនស្សក៏បានបន្លឺនៅសីហនាតនឹងអស់3ដងហើយរយៈពេល7ថ្ងៃមិនលះបង់នៅបៃតិជ្រះថ្លា7យប់7ថ្ងៃនឹងជ្រះថ្លានឹងព្រះអង្គហ្នឹងដោយមានព្រះសម្មាសម្ពុទ្ធនឹងមកជាអារម្មណ៍មកជាអារម្មណ៍ពុទ្ធសេចក្តីសុខដែលកើតអំពីបៃតិនេះឯងរាជសីក្នុងការនោះអត់បានចេញទៅរកស៊ីអីចាប់ចំណៃអីទេធ្វើនៅការបរិច្ចាគជីវិតដែលឃើញថាស្លាប់ក៏ស្លាប់ចោះហើយក៏បានចូលទៅគាល់ព្រះសាស្តាឈរនៅក្នុងទីនោះញ៉ាំងបៃតិឲ្យប្រព្រឹត្តទៅអស់7ថ្ងៃ
្រះសាស្តាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ចេញអំពីនិរោធសមាបត្តិក្នុងកាល7ថ្ងៃកន្លងទៅព្រះអង្គក៏បានតតឃើញនៅរាជសីព្រះអង្គក៏ទ្រង់ត្រេះរិះថារាជសីនេះដែលមានចិត្តជ្រះថ្លាក្នុងភិក្ខុសង្ឃណាហើយថ្វាយបង្គំភិក្ខុសង្ឃណាជ្រះថ្លាទើបព្រះអង្គទ្រង់ត្រេះរិះថាភិក្ខុសង្ឃទាំងឡាយចូលមកក្នុងទីនេះឯងដើម្បីញ៉ាំងសេចក្តីជ្រះថ្លាចំពោះរាជសីនេះណាព្រះអង្គមានសេចក្តីត្រេះរិះយ៉ាងហ្នឹងណាភិក្ខុទាំងឡាយក៏មកមែនរាជសីនឹងមានចិត្តជ្រះថ្លាក្នុងព្រះភិក្ខុសង្ឃទៅទៀតបានព្រះអង្គទ្រង់ព្យាករណ៍ប្រមាមើលទៅរាជសីនេះយ៉ាងណាក៏ព្រះអង្គព្យាករណ៍ថានឹងបានត្រាស់ជាព្រះសម្ពុទ្ធនៃអនាគតហ្នឹងយាយអំពីក្នុងសម័យកាលនៃព្រះសម្ពុទ្ធបតុមៈនោះនគរឈ្មោះថាចម្បកៈនគរក្នុងកាលនោះព្រះរាជាពនាមអសមៈជាបបិតាចំណែកអាងខាងនៃខាងព្រះរាជមេតាហ្នឹងពនាមអសមាណាមហាសិទ្ធអសមាព្រះរាជាអសមៈអសមាអសមៈហ្នឹងអក្សាវៈពនាមសាលៈមួយពនាមឧបសាលៈមួយហើយឧបដ្ឋហ្នឹងឈ្មោះវរណៈដែរដោយព្រះសម្ពុទ្ធអនោមទេស័យនឹងសាវិកាពនាមធារាមួយពនាមសុធារាមួយហើយដើមពោធិព្រឹកសម្រាប់ត្រាស់ដឹងហ្នឹងគេហៅថាមហាសោណព្រឹកមហាសោណព្រឹកញាតិញោមស្គាល់ដែរមហាសោណព្រឹកសោណណាគេយកទៅថ្នាំញាតិញោមល្អណាញាតិញោមមហាសោណព្រឹកដើមរងណាដើមរងណាណានឹងដើមរងព្រះអង្គធ្លាប់ត្រាស់ដឹងក្រោមដើមរងដែរអញ្ចឹងញាតិញោមយកដើមរងមកធ្វើថ្នាំអញ្ចឹងបានប្រកែកណោះណានឹងឲ្យព្រះអង្គមានកម្ពស់8កម្ពស់58ហត្ថដែរពោ58ហត្ថបច្ចុប្បន្ន100,000ឆ្នាំច្រើនច្រើនណាស់ញាតិញោមនឹកឃើញក៏ទៅខាន់តែគេសប្បាយនៅកំឡោះនោះ100,000ឆ្នាំឯងនេះសប្បាយបាន10ឆ្នាំជាងចាស់បាត់ផ្លែតណាស់ដល់ពេលចាស់មើលទៅសក់ស្កូវប្រូងណាអាសក់ស្កូវហ្នឹងវាខុសគេញាតិញោមសក់ខ្មៅខ្មៅវាក្រាបអាស្កូវនឹងបះចេញមកតឯងហ្មងតែយេឆ្ងល់មិនគឺមិននៅជាមួយគេវាក៏ចេញមកខ្លាចគេមិនស្គាល់ហើយខ្លាចគេមិនដឹងថាឯងស្កូវនឹងតែនឹកឃើញគេទៅចាស់មែនតែនហើយណាយ៉ាងហ្នឹងហើយបានខាងក្រោយព្រះសម្ពុទ្ធពនាមមកបតុមៈមកក៏ព្រះសម្ពុទ្ធបន្ទាប់មកទៀតនឹងពនាមនេរតៈព្រះអង្គក៏ត្រាស់ដឹងឡើងក្នុងលោកមានសាវកសន្និបាតនឹង3លើកដែរ
លើកទី1ហ្នឹងមាន100,000កោតលើកទី2 90,000 កោតលើកទី3ហ្នឹង80,000ម៉ានលៀនណា8លៀនណាក្នុងការនោះព្រះពោធិសត្វនៃយើងនឹងបានបួសជាឥសីជាអ្នកបរិបត្តិជំនាញក្នុងអភិញ្ញា5និងសមាបត្តិ8បានថ្វាយមហាទានដល់ភិក្ខុសង្ឃនឹងហើយមានព្រះពុទ្ធជាប្រធានធ្វើការបូជាដោយក្លឹមច័ន្ទក្រហមបានព្រះអង្គទ្រង់ព្យាករថាឥសីនេះនឹងបានត្រាស់ជាព្រះពុទ្ធនាអនាគតណែហើយព្រះសម្ពុទ្ធណែព្រះសម្ពុទ្ធព្រះនិរតៈនឹងព្រះអង្គក្នុងនគររបស់ព្រះអង្គក្នុងកាលនោះឈ្មោះថាធញ្ញវតីព្រះមហាក្សត្រពនាមថាសុទេវៈជាព្រះរាជបិតាហើយព្រះរាជមាតាពនាមអនោមាអក្យសាវកពនាមភតសាលៈ1ពនាមចិត្តមត្ត1ហើយឧបដ្ឋពនាមវាសេដ្ឋអក្យសាវិកាឈ្មោះអត្តរា1ឈ្មោះភគុនី1ណាភគុនភគុនណាភគុនីភគុនីណាហើយដើមព្រះអង្គត្រាស់ដឹងណាដើមសោណព្រឹកដែរសោណព្រឹកហ្នឹងស្អីគេញាតិញោមមហាសោណព្រឹកដើមអីគេតាមរំណាចេះមួយដែរណាសោណព្រឹកដើមរំហ្នឹងហើយព្រះអង្គកំពស់88ហត្ថញាតិញោមព្រះណាព្រះសម្ពុទ្ធពោះញាតិញោម88ហត្ថហ្នឹងកំពស់44ម៉ែត្រណាអងអានណាណាមនុស្សសម័យនោះធំធំញាតិញោមធំធំមកផ្ទះហ្នឹងឡើង100ហាត់អីយ៉ាងទៅញោមបងពូមនុស្សធំមកដើមឈើក្នុងសម័យកាលនោះ200ហាត់អីយ៉ាងទៅពុះពោះមនុស្សតូចដើមឈើតូចដែរញោមមនុស្សធំដើមឈើធំហើយសត្វក៏ចឹងដែរណាក្នុងសម័យកាលនៃមនុស្សយើងតូចតូចចឹងសត្វក៏តូចតូចដែរដល់សម័យកាលដែលមនុស្សធំធំសត្វនឹងធំធំអញ្ចឹងតែហ្នឹងវាវិវត្តទៅតាមសម័យកាលយាទយមគាត់ថាអូព្រះអង្គកម្ពស់40ម៉ែត្រទៅធ្វើទៀះមិនទៅធ្វើទៀះ200ម៉ែត្រអីយ៉ាងទៅណាពោះណាយើងគិតមើលដល់ព្រះអង្គសម័យតែព្រះអង្គគង់នៅ6ម៉ែត្រក្មួយឯកពោះចូលសាលាទៅណាអញ្ចឹងក្នុងសម័យកាលនោះគេធ្វើតែហ្នឹងខ្ពស់ដែរអានោះក្រងបានថាសម្ពុតព្រះសុគតនោះប៉ុណ្ណាហុំមកញាតិញោមធំឥឡូវមនុស្សយើងទូចទៅទីទៀតហ្នឹងឡើងដើមត្រប់ហ៎ចាំមើលទៅទៀតហ្នឹងណាទូចសម័យមើលញាតិញោមកាលមុនមនុស្សកម្ពស់6ម៉ែត្របើគិតពីអង្គុយ3ម៉ែត្រណាយើងដល់អង្គុយងើយមើលគេមិនទៅទេនោះធំធំណាហ្នឹងហើយមកឥឡូវហ្នឹងយើងទូចទៅបើវាវិវត្តទៅអញ្ចឹងពួកមនុស្សតិចទៀតទៅអាយុកាន់តែខ្លីទៅអញ្ចឹង
ញាតិញោមមើលក្មេងអាយុ5ឆ្នាំ5ឆ្នាំប៉ុន្មានអានអានឹងវាបដាបដាហើយពី13 10ហ្នឹងគេមានហើយតិចទៀតទៅមនុស្សអាយុ5ឆ្នាំមើលតែចៅញាតិញោមអាយុ5ឆ្នាំសម័យកាលក្រោយប៉ុណ្ណឹងមនុស្សណាចាស់ចាស់ហើយនឹងប៉ុណ្ណឹងតែយើងចឹងយើងគាត់ថាយើងប៉ុណ្ណឹងគាត់ថាធំហ្នឹងណាគាត់ថាប៉ុណ្ណឹងដែរហើយប្រៀបទៅអ្នកមុនគេធំជាងយើងប៉ុន្តែបើយើងប្រៀបអ្នកក្រោយនោះទូចទូចណាហើយសិតតែចាស់ចាស់យុកពស់ម៉ែតហ្នឹងមិនដល់ផង7 8ទឹកហ្នឹងឯងទូចឯណាអាហ្នឹងវាទៅតាមនឹងណាហ្នឹងហើយព្រះអង្គមានបជន90,000 ឆ្នាំញាតិញោមដល់90,000 ឆ្នាំអូមិនដឹងយូរមិនទៅណោះអត់ភ័យរឿងស្លាប់ទេណាយើងហ្នឹងកើតមកចាប់ដើមភ័យស្លាប់ហើយហើយនិយាយពីជំងឺវិញហ្នឹងហើយហ្នឹងហើយជំងឺហ្នឹងក្មេងកើតមកសិតតែឈឺឡើយណាបាក់រោក្មេងណាតែអត់ឈឺណាឈឺហ្នឹងតែមុនដឹងទៅពេទ្យមិនទេទេចាក់តែឆ្នាំវាក់សាំងហើយហើយឈឺខ្លាំងទៅបន់អ្នកតាទីទៅជីហើយណែម៉ៃមុនអាម៉ាទៅបោលដល់កហ្នឹងជាយកមកអស់ណាស្គាត់បោលអត់ញញឹមចាស់ចាស់បោលទៅអខាងមេបាខាងឪបាខាងម្ដាយអីហ្នឹងទៅបើសិនបើខុសឆ្គងអីពិតមែនសូមឲ្យដើរទៅទៅដើរទៅមែនមកអង្គុយមើលណាណាហើយហើយវាថាឯងនឹងរសារជំងឺរបស់យើងទេអាហ្នឹងក៏វាដើរតាមនឹងហ្នឹងទៅបោលអាហ្នឹងហើយវាថាមកខុសខាងម៉ែខុសខាងឪណាគ្រូបាទឈីណាបាយក្រហមកក្រហមអីយកទៅសែនមិនបាច់តែយកទៅសែនទេគ្រាន់ថាដឹងតែខុសខាងណាតិចខ្លួនបាទណែវាលោចឹងម៉ៃមុនណាឥឡូវអត់ទេហ៊ានតែឈឺបើមិនទៅពេទ្យស្លាប់លើហើយមិនដឹងមកពីបនយើងវានៅណាណាម៉ាដល់ចឹងមិនយល់ដែរម៉ាហ្នឹងហើយអ្នកទៅបូលស្ពេងតាមញោមទៅណាតែញោមស្រីថ្មាក៏អត់ដឹងពេទ្យអីទេដឹងថាឈឺយកកូនទៅបូលណាហ្នឹងចឹងហើយតទៀតក្នុងសម័យកាលនៃព្រះសម្ពុទ្ធណាព្រះសម្ពុទ្ធដល់ណាហើយមិញហ្នឹងព្រះសម្ពុទ្ធអី90,000 ឆ្នាំណាព្រះសម្ពុទ្ធពនាមនិរតៈណានឹងបន្តអំពីព្រះនិរតៈមកព្រះនិរតៈមកហ្នឹងប្រមាណជា1អសង្ខាយទៀតណាកន្លងទៅបាទ3អសង្ខាយណាណា3អសង្ខាយហើយរាប់ថយក្រោយមកមានព្រះសម្ពុទ្ធព្រះអង្គត្រាស់ដឹងឡើងក្នុងលោកពនាមបតមុត្តរៈណាអានឹងរាប់មកណាពនាមបតមុត្តរៈហ្នឹងព្រះអង្គត្រាស់ដឹងឡើងក្នុងលោកមានព្រះសម្ពុទ្ធមានសាវកសន្និបាតហ្នឹង3លើកលើកទី1ហ្នឹងមានភិក្ខុ 100,000 កោដ្ឋលើកទី2មាន 90,000 កោដ្ឋលើកទី3ហ្នឹង 80,000 កោដ្ឋណានៅភ្នំវេភិរៈណាហើយក្នុងការនោះពុទ្ធិស័តដែលយើងនឹងកើតជាចិត្តដល
ឈ្មោះថាមហារតយៈបានថ្វាយនៃចៃវរៈទានដល់ភិក្ខុសង្ឃមានពុទ្ធជាប្រធានដែលហើយក៏ទទួលបានការព្យាករថានឹងបានត្រាស់ជាពុទ្ធនាអនាគតនឹងហើយបានរៀបរាប់អំពីក្នុងសម័យកាលនៃព្រះសម្ពុទ្ធបតមុត្រៈយត់យោមានសម្ដែងច្រើននៅក្នុងអេតតកៈបាលីនិងអថកថាប្រវត្តិរឿងរ៉ាវរបស់ព្រះសម្ពុទ្ធពនាមបតមុត្រៈនោះក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធបតមុត្រៈរឿងពិសេសមួយយត់យោមព្រះមង្គលៈពិសេសមួយគឺថាភ្លឺទាំងថ្ងៃទាំងយប់80000ឆ្នាំដល់សម័យកាលនៃព្រះសម្ពុទ្ធបតមុត្រៈហ្នឹងព្រះអង្គមានផ្កាឈូកត្រប៉ុនកង់អទេសតាមរហូតហើយពិសេសមួយទៀតនោះគឺអត់មានពួកទេរថីទេសម័យកាលផ្សេងផ្សេងមានដល់សម័យកាលនៃព្រះសម្ពុទ្ធបតមុត្រៈហ្នឹងអត់មានពួកទេរថីអីនិក្រុនអីមកចាញ់ចាល់ព្រះអង្គអត់មានទេណាហ្នឹងពួកទេវតានិងមនុស្សនឹងក៏បានដល់នៅពុទ្ធជាទីពឹងជាសរណៈអត់មាននរណាមួយដែលមិនជ្រះថ្លាដែលក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធបតមុត្រៈនឹងហើយនគរមហង្សវតីប្របីតារបស់ព្រះអង្គពនាមអនន្តពមេតាឈ្មោះសជាតាអក្យសាវៈពនាមទេវលនឹងសជាតៈឧបធោពធោបថៈនឹងឈ្មោះសុមនៈណាអក្យសាវិកាពនាមអមិតានឹងអសមាដើមពូដែលព្រះអង្គត្រាស់ដឹងនឹងគេហៅថាដើមសលលព្រឹកសលព្រឹកយាសលព្រឹកយ៉ាងណាស្គាល់អត់ញោសលព្រឹកណាដើមស្រោណាដើមស្រោសលព្រឹកនឹងដើមស្រោព្រះអង្គត្រាស់ដឹងព្រះសម្មាសម្ពុទ្ធបតមុត្រៈព្រះអង្គមានកម្ពស់58ហត្ថដែរណា58ហត្ថរស្មីផ្សាយចេញពីប្រកាយរបស់ព្រះអង្គប្រចាំថ្ងៃហ្នឹង12យោជន៍រស្មីដែលផ្សាយរាល់ថ្ងៃ12យោជន៍ណាហើយព្រះអង្គមានបច្ចុប្បន្នប្រមាណជា100000ណា100000ឆ្នាំដែរនឹងហើយបន្ទាប់អំពីព្រះសម្មាសម្ពុទ្ធបតមុត្រៈព្រះអង្គប្រេតនិព្វានទៅនឹងក្នុងកាប់មួយដែលរាប់ថយក្រោយអំពីកាប់នេះទៅប្រមាណជា30000កាប់មុនណាញាតិញោមឥឡូវយើងកាប់យើងនឹងរាប់ថយក្រោយទៅប្រមាណជា30000កាប់នឹងមានពុទ្ធពីរព្រះអង្គត្រាស់ដឹងឡើងគឺព្រះសមេធៈមួយព្រះសជាតៈមួយត្រាស់ដឹងឡើងក្នុងលោកនឹងព្រះសម្មាសម្ពុទ្ធសមេធៈហ្នឹងព្រះអង្គមានសាវកសន្និបាត3លើកដែរក្នុងសន្និបាតលើកទី1នៅក្នុងសុទស្សននគរមានបខៃណាស្រប់ហ្នឹង100កោតអង្គណា100កោតលើកទី2មាន90កោតលើកទី3មាន80កោតហើយក្នុងការនោះព្រះពោធិសត្វនៃយើងជាមេនុបម្នាក់ឈ្មោះឧត្តរៈដែលបានលះបង់នៅទ្រពប្រមាណជា80កោត
ដែលខ្លួនឯងសំទុកមកពីដូនពីតាណានៃមកសំមកហ្នឹង80កោដហ្នឹងក៏លះបង់ទ្រព80កោដហ្នឹងថ្វាយមហាទានដល់ភិក្ខុសង្ឃមានពពុទ្ធជាប្រធានហើយបានស្ដាប់ពធទៅតាំងនៅក្នុងសរណៈហើយក៏ចេញបួសទៅបានព្រះពោធិសត្វហ្នឹងក៏បានទទួលការព្យាករថានឹងបានត្រាស់ជាពពុទ្ធប្រមាណជា30000កាប់ទៀតនឹងនគររបស់ព្រះសម្ពុទ្ធពនាមសុមេធៈនឹងព្រះសម្ពុទ្ធឈ្មោះសុមេធៈដែរនគររបស់ព្រះសម្ពុទ្ធពនាមសុមេធៈនគរនោះឈ្មោះថាសុទស្សនៈព្រះរាជាឈ្មោះសុទត្តៈណាសុទត្តហើយចំណែកខាងពមៀតតាពនាមថាសុទត្តាណាសុទត្តៈសុទត្តាណាដីប្រពន្ធញាតិញោមសុទត្តៈសុទត្តាអគ្គសាវកអគ្គសាវក2អង្គពនាមសរណៈ1ពនាមសប្បកាមៈ1ពុទ្ធោបដ្ឋពនាមសាករៈអគ្គសាវិកា2ព្រះអង្គពនាមរាមា1យារាមាណាយារាមា1ពនាមសុរាមា1ហើយព្រះអង្គត្រាស់ដឹងនៅក្រោមដើមពោក្នុងកាលនោះដើមពោនោះឈ្មោះថានិមពព្រឹកណានិមពព្រឹកនិមពព្រឹកនឹងដើមអីដឹងហ៎ណានិមពព្រឹកនឹងដើមនឹងល្វីងល្វីងណាដើមវិញវិញស្លឹកល្វីងល្វីងណាដើមអីដើមស្ដៅណាដើមស្ដៅណាណាដល់ពេជ្រព្រះអង្គជ្រោក្រោមនឹងទៀបពេកដើមស្ដៅណាព្រះអង្គត្រាស់ដឹងព្រះអង្គមានកម្ពស់88ហត្ថ44ម៉ែត្រញោមហើយពស់ណាស់ចាំញាតិញោមដឹងតែខ្លួនឯងពេលខ្លះកម្ពស់រាប់រយម៉ែត្រអត់គិតមើលមនុស្សអាយុ80000ឆ្នាំ90000ឆ្នាំកម្ពស់40ម៉ែត្រចុះមនុស្សអាយុ1000000ឆ្នាំកម្ពស់ម៉ានពស់ណាមិនដឹងកម្ពស់ម៉ានទៅទេលោកអើយអានឹងដឹងបាននឹងគេសម្រាប់ចិត្តយកមកថាមនុស្សសម័យកាលនោះវាច្រើនកើតជាកើតបន្តអញ្ចឹងទៅប៉ុន្តែมันងាយស្លាប់គឺ80000ឆ្នាំងាយណាស្លាប់មែនហើយអញ្ចឹងកូននឹង8ខែដូចគ្នាញាតិញោមអា9ខែ10ថ្ងៃដូចគ្នាហ្នឹងណាគឺនៅក្នុងផ្ទៃនៅក្នុងផ្ទៃប៉ុណ្ណឹងដូចគ្នាតែកើតមកធម្មតានឹងចឹងហើយទេវតាអីគេពោពោះទេវតា2 10គីឡូញាតិញោមគេពោពោះមិនដូចយើងនេះយើង10ខែគេនោះដូចជាមិនដល់ប៉ុណ្ណឹងទេណាហ្នឹងទេវតាជាន់ក្រោមណាណារឿងគេញោមរឿងយើងវិញហ្នឹងណារឿងប្រវត្តិរបស់ព្រះអង្គយើងដឹងខ្លះៗទៅណាយ៉ាំញាតិញោមអធិស្ឋានចង់កើតសម័យកាលពុទ្ធអាយុប្រមាណប្រជជនប្រមាណក៏តាមសទ្ធាណាហ្នឹងហើយ
បានខាងក្រោយមកណាព្រះសម្ពុទ្ធពនាមសុជាតៈព្រះអង្គក៏ត្រាស់ដឹងឡើងក្នុងលោកមានសាវកសន្និបាតនឹង3លើកដែរលើកទី1 60 សែនអង្គ6លានណាណាហើយលើកទី2 50 សែនអង្គលើកទី3 4 សែនអង្គក្នុងការនោះព្រះមហាសត្វព្រះបរមពោធិសត្វនៃយើងបានកើតជាស្ដេចចក្រពត្តិហើយបានឮថាព្រះអង្គត្រាស់ដឹងឡើងក្នុងលោកអញ្ចឹងក៏ទៅគាល់ព្រះអង្គស្ដាប់ពធរទេសនាជ្រះថ្លានឹងព្រះអង្គអញ្ចឹងទៅថ្វាយនៅសម្បត្តិទ្វីបទាំង4ហ្នឹងមួយលើដៃរតនៈ7ប្រការនឹងដល់ព្រះភិក្ខុសង្ឃមានពុទ្ធជាប្រទានវេទាំងអស់ផែនដីទាំងមូលគេនផែនដីលោកបដោយហើយក៏បួសក្នុងសំណាក់នៃព្រះសាស្តាទៅអ្នកដែនទាំងអស់នាំគ្នាកាន់ប្រាក់ដែលកើតឡើងនៅក្នុងរដ្ឋនឹងក៏ទទួលនាទីជាអារាមិកជនអារាមិកជនណាញោមបានថ្វាយមហាទានដល់ភិក្ខុសង្ឃមានពុទ្ធជាប្រធានជានិច្ចការមនុស្សមកលើលើផែនដីហ្នឹងគឺរាប់ចិញ្ចឹមប្រសងអញ្ចឹងមកផែនដីហ្មងអ្នកដែលនៅលើចម្ពូទ្វីបទាំងអម្បាម៉ានក្រោមការគ្រប់គ្រងរបស់ព្រះជាដែលជាស្ដេចចក្រពត្តិហ្នឹងគឺរាប់ជ្រះថ្លាទនុកម្ដងភិក្ខុសង្ឃក្នុងព្រះសាសនាណាជានិច្ចការអញ្ចឹងទៅបានព្រះអង្គទ្រង់ព្យាករថាស្ដេចចក្រពត្តិនេះនឹងបានត្រាស់ជាពុទ្ធនាអនាគតក្នុងសម័យកាលនៃព្រះសម្ពុទ្ធណាព្រះសម្ពុទ្ធព្រះអង្គត្រាស់ដឹងឡើងនឹងគឺនគរព្រះអង្គនឹងឈ្មោះថាសុមង្គលៈណានគររបស់ព្រះសម្ពុទ្ធពនាមសុជាតៈនឹងឈ្មោះសុមង្គលៈហើយពមេតតាប្របីតានឹងពនាមឧតអុកកតៈណាអុកតៈហើយពមេតតាពនាមបភាវតីអក្សាវៈពនាមសុទេសនៈនិងសុទេវៈឧបថៈឈ្មោះនីរតៈអក្សាវិការពនាមនីកនីកាមួយពនាមនីកសមាណាមួយណាហើយដើមពូដែលព្រះអង្គត្រាស់ដឹងនឹងដើមវេលោព្រឹកស្គាល់វេលោព្រឹកអត់ណាដើមឫស្សីណាដើមឫស្សីធំព្រះអង្គត្រាស់ដឹងនៅក្រោមដើមឫស្សីអានឹងហើយអញ្ចឹងពីដើមឫស្សីហ្នឹងអត់មានប្រហោងទេញាតិញោមឫស្សីព្រះអង្គត្រាស់ដឹងហ្នឹងតាន់ហ្មងអត់មានប្រហោងទេហើយជាឫស្សីដែលមានដើមរឹងមានមែកធំធំឫស្សីមានមែកអត់ញាតិញោមមែកទូចទូចទេណាມັນជាធំទេហើយដល់ទៅដើមឫស្សីដែលព្រះអង្គត្រាស់ដឹងហ្នឹងអត់មានប្រហោងហើយរឹងហើយមានមែកធំធំទៀតដោះឡើងហ្នឹងល្អពុតពេនអីចឹងទៅដើមហ្នឹងគេវាស្លឹកវិញដូចកទុយកងោកអញ្ចឹងដើមឫស្សីហ្នឹងណាឲ្យវាស្អាតហ្នឹងញោមកទុយកងោកមកប្រក់មកពុតពេនអញ្ចឹងទៅហើយដើមឫស្សីក៏ចង់មើលញាតិព្រះអង្គត្រាស់ដឹងក្រោមដើមឫស្សីហ្នឹងព្រះអង្គមានកម្ពស់50ហត្ថណា50ហត្ថកម្ពស់ម៉ានទៅ
ណា25ម៉ែត្របជនព្រះអង្គ90000ឆ្នាំណាច្រើនខ្ញុំណាយើងប្រហែលជា2ម៉ោងទៀតបានចប់ប្រវត្តិព្រះពុទ្ធមួយអង្គមួយអង្គហើយចប់ពីនឹងទៅយើងនឹងបានដឹងអំពីអវិទូរេនិទាននឹងយ៉ាងម៉េចឥឡូវយើងតាមដំណើរទៅណាចប់កេណ្ដាកងៃនឹងទៅអត់ទៅណាទាំងអស់គ្នាទេនេះណែហើយពេលអានោះដឹងអានោះបាយគឺនឹងបែបក្របធំធំដែរណាក្របគេនឹងបែបជាមិនទូចទូចដូចយើងអញ្ចឹងទេដែលតម្រូវទៅតាមសម័យកាលនៃមនុស្សក្នុងសម័យកាលនោះអញ្ចឹងទៅដូចជាជែកយើងមិនប៉ិនថាធំហើយប៉ិនកដៃក្មេងអីអញ្ចឹងទៅណាហើយសម័យកាលមុនណាធំធំអញ្ចឹងទៅអំពៅប៉ិនរសប៉ិនដើមស្លាហើយយើងទៅទទួលទានកើតទេដើមអំពៅប៉ុណ្ណឹងនោះកាច់ក៏កាច់ម្បាក់មានតែកាប់បដហើយហ្នឹងវាណាហ្នឹងហើយមកទីខាងក្រោយមកទៀតការដែលព្រះសម្ពុទ្ធពនាងសុជាតៈព្រះអង្គប្រេតពៀនទៅហ្នឹងរាប់ថយក្រោយអំពីកាប់នេះទៅប្រមាណជា1800កាប់មានព្រះពុទ្ធព្រះអង្គត្រាស់ដឹងឡើងក្នុងលោក3ព្រះអង្គគឺព្រះពេយទេស័យ1ព្រះអធិទេស័យ1ព្រះធម្មទេស័យ1ណាសាវកសន្និបាតរបស់ព្រះពុទ្ធពេយទេស័យមាន3លើកលើកទី1មួយសែនកោដ្ឋលើកទី2 90កោដ្ឋលើកទី3 80កោដ្ឋហើយពុទ្ធសាសន៍នៃយើងនឹងបានកើតជាមនុស្សឈ្មោះថាកស្សបៈរៀនចប់ត្រៃវេទទៅស្ដាប់ធម៌ទេសនារបស់ព្រះអង្គទៅក៏បរិច្ចាគទ្រព្យប្រមាណជាមួយសែនកោដ្ឋណាកសាងនៅសង្ឃារាមតាំងនៅក្នុងសរណៈនិងសិលហើយក៏ព្រះអង្គព្យាករទៅថានឹងបានត្រាស់ជាពុទ្ធកន្លងទៅប្រមាណជា1800កាប់ទៀតចិត្តបានណាតាំងពី4អសង្ខៃមកមកសែនទៀតឥឡូវនោះនៅសល់តែ1800កាប់ទេហ្នឹងហើយនគររបស់ព្រះសម្ពុទ្ធពេយទេស័យហ្នឹងណាមានឈ្មោះថាសុធញ្ញៈប្របីតាបនាមសតតៈបមេតាឈ្មោះសុចន្ទាណាអក្សាវៈបនាមបាលិតៈ1បនាមសពទេស័យ1ឧបថាបនាមសោវិតៈអក្សាវិកាបនាមសជាតានិងធម្មតនីអាហ្នឹងហើយដើមដែលព្រះអង្គត្រាស់ដឹងដើមឈើដែលព្រះអង្គត្រាស់ដឹងហ្នឹងគេហៅថាកកុធៈព្រឹកកកុធៈដើមថ្ងាន់ខ្ញុំស្គាល់ថ្ងាន់ដែរអូឡើងគេឆ្ងាញ់ដែរតាញាតិខ្ញុំណែយើងពេលវាចាស់ទៅយើងកាប់បតុមកាប់បតុមក្នុងដីមិនចឹងណាកាប់ណាផ្លែផ្លែថ្ងាន់ណាអាហ្នឹងអាយ៉ាគេដើមថ្ងាន់ហ្នឹងពេលដែលវាចិត្តទុំសគាសគាចិត្តទុំចឹងណាគេកាប់ផ្លែវាមូលមូលមិនចឹងណាប៉ិនមេជើងមេដៃមែនទេផ្លែថ្ងាន់មូលមូលតើមូលដូចក្រូចឆ្មាចឹងប៉ិនហ្នឹងណាហើយវាមកស្មែងមកស្មែងអញ្ចឹងទៅគេកាច់មែកវាទៅកាប់ម្ដៅកាប់ម្ដៅឲ្យជ្រៅហើយជា
មិនជ្រៅប្រមាណទេថាមកកប់បានណាហើយយើងទ្រាប់ស្លឹកទ្រាប់អីវាយ៉ាងទៅទុកមួយថ្ងៃពីរថ្ងៃទៅទៅកាយដេញមកវិញអូក្ហមក្ហមអត់ទេអានេះក្ហមក្ហមក្ហមស្ងុយទៀតណាណាផ្អែមផ្អែមប៉ុន្តែចេះពេលដែលគេទទួលទីនឹងបកឲ្យលឿនកំឲ្យខ្យល់ចូលបើថាប្រហើបឲ្យក្បែរមាត់ថាបើខ្វាច់លេផ្លប់អត់ហើយតែហ៊ានតែបើខ្យល់ចូលតែបន្តិចហើយជាងប្រទេសទៀតអាហ្នឹងទៅតែអញ្ចឹងវាប៉ះខ្យល់អត់បានហើយឆ្ងាញ់ឆ្ងាញ់ពេលណាដែលវាចូលក្នុងមាត់ទៅខ្យល់វាអត់ចូលផ្អែមផ្អែមផ្អែមល្អអញ្ចឹងតែធ្លាប់អ្នកណាធ្លាប់នៅក្មេងទៅខ្វៀលគោអីអញ្ចឹងទៅទៅយកផ្លែថ្ងាននឹងឯងស្លឹកវាស្លឹកធំធំដែរណាធំធំមែកវាមែកវាតន់តន់ប៉ុន្តែมันងាយបាក់ដែរណាហ្នឹងហើយដើមថ្ងានព្រះអង្គត្រាស់ដឹងហើយព្រះអង្គមានកម្ពស់80ហត្ថណាព្រះសម្ពុទ្ធពេយទះស័យណាបជនរបស់ព្រះអង្គ80000ឆ្នាំណាទៅទៀតយើមើលព្រះសម្ពុទ្ធខាងក្រោយមកព្រះអង្គពនាមអតតេស័យណាព្រះអតតេស័យព្រះអង្គមានសាវកសន្និបាតហ្នឹង3លើកលើកទី1 98,000 អង្គ98,000មកញាតិញោម98,000អង្គហើយលើកទី2 88,000 អង្គលើកទី3 78,000 អង្គកាលនោះព្រះពុទ្ធសាសនាយើងកើតជាតបោះណាបានទៅជាតបោះមានរិទ្ធច្រើនឈ្មោះថាសុសមៈណាព្រះតបោះឈ្មោះសុសមៈបាននាំឆាត់ផ្កាមន្តីរវៈអំពីទេវលោកកាហ្នឹងល្បីនៅទេវលោកញាតិញោមថ្ងៃណាអញ្ជើញទៅសួរគេអាណាទៅផ្កាមន្តីរវៈហ្នឹងសុំមើលតិចមើលមែនណាណាចាំមើលដាក់ពាក្យទៅទៅណាទៅដល់នឹងផ្កាហ្នឹងល្បីជាងគេនៅទេវលោកគឺមន្តីរវៈរបស់ហ្នឹងហើយដើមហ្នឹងក្រោមធំដើមហ្នឹងធំហ្នឹងមករាប់រាប់យោជ60យោជអីហ្នឹងតាមដែលដឹងមកពោះហើយពេលដែលផ្កាម្ដងៗថាទេវតាហ្នឹងចូលចិត្តយកទៅតាក់តែងយកទៅលេងកំសាន្តអញ្ចឹងទៅហ្នឹងព្រះតបោះសុសមៈហ្នឹងទៅយកផ្កាហ្នឹងវាធំដូចឆាត់អញ្ចឹងផ្កាមន្តីរវៈហ្នឹងយកមកបូជាព្រះបរមសាស្តាព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ព្យាករទៅថាតបោះនេះនឹងបានជាប្រពុតនាអនាគតនឹងបានរៀបរាប់អំពីសម័យកាលនៃព្រះពុទ្ធអតតេស័យនគរឈ្មោះសោភណៈព្រះរាជាពនាមសាគរៈជាប្របីតាហើយពមេតាឈ្មោះសុទេសនាញាតិញោមថ្ងៃមុនគេសុំឈ្មោះកូនមកដាក់ឈ្មោះសុទេសនាទៅណាឈ្មោះនោះនេះប្រុសណាញាតិញោមសុទេសនាណាតែថាស្អាតគួរឲ្យចង់មើលចឹងណាគួរឲ្យថាមើលទៅស្អាតណាមើលទៅស្អាតឬក៏ចង់មើលគួរឲ្យគយគុណសុទេសនាហ្នឹងហើយ
ហើយអក្សរវៈពនាមសន្តៈមួយពនាមឧបសន្តៈមួយហើយឧបដ្ឋៈហ្នឹងពនាមអភិយៈណែអក្សរវិការពនាមធម្មាអក្សរហើយនឹងពនាមសុធម្មាហើយដើមព្រះអង្គត្រាស់ដឹងដើមឈ្មោះព្រះអង្គត្រាស់ដឹងឈ្មោះដើមចម្បកៈណែចម្បកៈហ្នឹងដើមចម្បាណែក៏ចម្បាអត់ក៏ចម្បាក្អូបណែមកពីក្មេងញាតិញោមនៅវត្តហ្នឹងមានដើមចម្បាពីរដើមហើយព្រលឹមឡើងហ្នឹងងើបពីយប់បន្តិចទៅបេះបន្ទាន់គេហ្នឹងណាប្រការហើយចេះទេបេះទៅនឹងស្រួលយកទៅដាក់ស្រាក់យើងនៅជនបទល្ងាចឡើងឬក៏ពេលព្រឹកអញ្ចឹងគេទៅដាក់ស្រាថាម៉ោង9លោកទៅបិណ្ឌអញ្ចឹងយើងទៅដាក់ស្រាពីព្រឹកក៏ហើយយល់ទេយល់ពីដាក់ស្រាអត់ចេះយើងកូនសិស្សលោកអញ្ចឹងទៅយកស្រាពីយួរអញ្ចឹងទៅដើរទៅតាមភូមិណាទៅញោមថាអើមើលដាក់ស្រាមួយអត់អញ្ចឹងណាអឹងដឹងបានអីទេអានាងអើយស្អីក៏បានដែរមីងអីចឹងណាសៀងក៏បានដែរចឹងថ្ងៃខ្លះមកសៀងមែនញោមមកមកថងក៏ថាសៀងក៏បានថែមសៀងមកចងថងយ៉ាងស្អាតមកហ្នឹងហើយចឹងទៅយើងយកអាផ្កាយកប៉ាហ្នឹងដាក់ក្នុងស្រាក់ចឹងទៅគេឃើញប៉ាចឹងគេយកជួយដាក់ឲ្យយើងចឹងណាណាសបោជាងគេមជូរណងសបោបួនស្រាក់មកមកជួនដងទាំងអស់ណែអ្នកស្រុកនឹងគាត់អត់មានមហូបអីគាត់មានតែនឹងអញ្ចឹងយើងចេះតែជ្រះថ្លារបស់គាត់ហើយពេលនឹងគាត់នឹងសធារបស់គាត់ណាណែញាតិយោមខ្លះក៏អត់មានអីទេគាត់ដាក់ត្រីឆ្អើរមកជាកាក់មកសៀងមកថងអានឹងរបស់គាត់អញ្ចឹងទៅហើយពេលដែលយើងទៅដើរតាមលោកអញ្ចឹងទៅមកវិញដើរយកស្រាក់ហើយណាប្រមោលស្រាក់ចឹងមកគេលោកចឹងទៅហ្នឹងចឹងហ្នឹងរឿងដើមចប៉ាហ្នឹងចឹងបែករឿងណាព្រះអង្គកពស់80ហັດណាព្រះសម្ពុទ្ធអតតេស័យកពស់80ហັດរស្មីផ្សាយចេញអំពីកាយរបស់ព្រះអង្គប្រមាណជាមយោជុំវិញសពកាលព្រះអង្គមានបច្ចុប្បន្ន100,000ឆ្នាំ100,000ឆ្នាំបច្ចុប្បន្នព្រះអង្គហ្នឹងហើយខាងក្រោយមកទៀតណាខាងក្រោយមកព្រះសម្ពុទ្ធពន្យល់អធម្មទេស័យព្រះអង្គក៏ត្រាស់ដឹងឡើងក្នុងលោកដែរធម្មទេស័យសាវកសន្និបាតហ្នឹង3លើកលើកទី1 1000កោតលើកទី2 100កោតលើកទី3 80កោតណាច្រើនក្នុងកាលនោះព្រះពុទ្ធសាសនាយើងកើតជាប្រអិនជាសកទេវរាជបានធ្វើការបូជាព្រះទុសពលដោយផ្កាមានក្លិនជាតិបនិងគ្រឿងដោតន្ត្រីដោជាតិបហើយបានព្រះអង្គជាកោថានឹងបានត្រាស់ជាពុទ្ធនាអនាគតនឹងហើយនគររបស់ព្រះពុទ្ធសម័យកាលពុទ្ធធម្មទេស័យនឹងឈ្មោះថាសរណៈញាតិញោមដាក់ឈ្មោះចៅឈ្មោះសរណាអីយ៉ាងទៅព្រោះណាញោមសរណាសរណៈហើយជាទីពឹងហ្នឹងហើយព្រះរាជាពនាមសរណៈដែរដែលជាប្របីតាហើយតមេតាឈ្មោះសុនន្ទាអក្សរវៈឈ្មោះបតុមៈបតុមៈនាមកាឈូហើយនឹងឈ្មោះបោសៈទេវៈឧបដ្ឋាឈ្មោះសុតត
អក្សរវិការឈ្មោះខេមាមួយឈ្មោះសច្ចមសច្ចនាមាមួយសច្ចនាមាណាសច្ចនាមាដើមព្រះអង្គត្រាស់ដឹងដើមឈើព្រះអង្គត្រាស់ដឹងឈ្មោះដើមតំពជាលព្រឹកតំពជាលព្រឹកដើមតលប់ស្គាល់តលប់អត់ណែដើមតលប់ដើមអីហ្នឹងផ្លែតលប់គេហៅថាអីពណ៌ក្រហមដូចផ្លែតលប់អញ្ចឹងណាហ្នឹងហើយសិរីរៈព្រះអង្គមានកម្ពស់80ហត្ថបជន100000ឆ្នាំនឹងព្រះសម្ពុទ្ធធម្មទេសីណែហើយបានខាងក្រោយមកទៀតញាតិញោមខាងក្រោយមកក្នុងកាប់មួយក្នុងបើយើងរាប់ថយក្រោយអំពីផតកាប់យើងនេះទៅប្រហែលជា94កាប់ណា94កាប់មុនហ្នឹងមានពពុទ្ធព្រះអង្គត្រាស់ដឹងមួយអង្គពនាមថាសធដ្ឋៈព្រះអង្គត្រាស់ដឹងឡើងក្នុងលោកមានសាវកសន្និបាត3លើកលើកទី1 100កោដលើកទី2 90កោដលើកទី3 80កោដហើយព្រះបរមពុរស័ក្តិនៃយើងកើតបានជាតបោះពនាមថាមង្គលៈមានដៃជះខ្លាំងខ្លាសម្បូរដោយអភិញ្ញាពលៈបាននាំផ្លែព្រីងផ្លែព្រីងធំមកថ្វាយព្រះសម្មាសម្ពុទ្ធនឹងហើយព្រះសាស្តាបានសោយផ្លែឈើនឹងហើយក៏ព្យាករចំពោះព្រះពុរិស័ទនឹងថានៅទីបំផុតនៃ94កាប់ទៀតនឹងបានត្រាស់ជាពុទ្ធហើយនឹងព្រះអង្គជាកោនឹងនគរក្នុងនគរនៃព្រះសម្ពុទ្ធពលានសថតៈសថតៈក្នុងកាលនោះឈ្មោះថាវេភិរៈព្រះជាឈ្មោះឧទេនដែលជាបបៃតាហើយព្រះមេតាឈ្មោះសុផាសាណាសុផាសាអក្សាវៈពនាមសម្បលៈ1សុមត្ត1ឧបតៈឈ្មោះរេវតៈហើយអក្សាវិការឈ្មោះនាងសៃវលីណាគេហៅសៃវលាណាហើយនឹងឈ្មោះសុរាមាហើយដើមឈើដែលព្រះអង្គត្រាស់ដឹងនឹងឈ្មោះដើមកណ្ណកាណាដើមកណ្ណកាមានដៃញាមដើមកណ្ណកាព្រឹកណាដែលឃើញដើមកណ្ណកាហ្នឹងកណ្ណកាដើមកណ្ណកាហ្នឹងគេហៅអញ្ចឹងកណ្ណកាព្រឹកណាណែតែឈ្មោះកណ្ណកាអីយ៉ាងទៅណាដើមកណ្ណកាព្រឹកណាព្រះអង្គមានកម្ពស់60ហត្ថបជនរបស់ព្រះអង្គមួយសែនឆ្នាំឯណោះហ្នឹងព្រះសម្ពុទ្ធសថដ្ឋៈហ្នឹងហើយនឹងហើយបណ្ដឹងនៅព្រះសម្ពុទ្ធប្រមាណអង្គទៀតនឹងបានប្រមាណហើយយើងនៅបណ្ណាក៏មួយថ្ងៃតិចថ្ងៃតិចដែរណាចាំតទៅសប្ដាហ៍ក្រោយទៅថ្ងៃច័ន្ទគីអីទៀតណាយើងដឹងរឿងព្រះអង្គប៉ុណ្ណឹងទៅក៏ញ៉ាំងចិត្តជ្រះថ្លាសរសើរគុណព្រះអង្គមិនងាយណាងាយបានត្រាស់ដឹងហើយសាវកទាំងឡាយរាប់កោតកោតដែលបានសម្រេចមគ្គផលហើយហើយសូមតាំងចិត្តសច្ចាថាក្នុងទីបំផុតក្នុងកាលណាមួយនៃព្រះសម្ពុទ្ធអង្គណាមួយសូមឲ្យញាតិញោមបានជាសាវកសាវិកាធ្វើទីបំផុតនៃទុក្ខបរិណិពានសូមអនុមោទនាទុក្ខបតាចណេទុក្ខាភយាបតាចណេភយាសោកបតាចណេសោ
ហោនទសាពេបេបាណៃដោសាទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសានទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យទៅដែលដល់ហើយសូមឲ្យជាសាទបាទសេចក្តីសោកទៅអងសូមអនុមោទនី